អាយ៉ងអសាយអូសូមស្វាគមន៍ទស្សនិកជនទាំងអស់ថ្ងៃនេះទី6ខែមិនិលឆ្នាំ2016វីដេអូនេះគឺសម្រាប់សិស្សដែលបានចុះឈ្មោះរៀនប្រូក្រាមកុំព្យូទ័រដើម្បីបង្កើតឧបករណ៍ភ្លេងខ្មែរឬប្រូក្រាមចង្វាក់ភ្លេងសម្រាប់ប្រើក្នុងគីបອດឬ controller ឆ្នាំនេះគឺខ្ញុំទទួលសិស្សទាំងអស់ឲ្យតែចង់ចេះបើចង់ចោះឈ្មោះរៀនឆ្នាំនេះសូមមើលវីដេអូ2នេះមុនខ្ញុំអធិប្បាយអំពីវីដេអូនេះខ្ញុំគ្រាន់រំលឹកសិស្សទាំងអស់ជួយធ្វើលំហាត់មេរៀនទី8ផងឥឡូវយើងទៅបានតែសិស្ស2នាក់ធ្វើវាខ្ញុំតម្រូវសិស្ស10នាក់ធ្វើវាមុនខ្ញុំបង្កើតមេរៀនថ្មីមួយទៀតព័ត៌មានទី2គឺខ្ញុំទើបបង្កើតវេទិកាថ្មីសម្រាប់យើងចម្រើនវិជ្ជាអស់នេះវេទិកាគឺមានប្រយោជន៍ច្រើនជាង Facebook ហើយគុណភាពវាល្អជាង Facebook ដែរសំខាន់បំផុតគឺ Facebook ប្រើការបង្កើតទេតាល់តែមានអ៊ីនធឺណិតវេទិកាមិនបាច់មានអ៊ីនធឺណិតក៏អាចប្រើបានដែរវេទិកាត្រូវការអ៊ីនធឺណិតតែពេលយើងត្រូវការផ្ញើឬទទួលតែប៉ុណ្ណោះមិនបាច់ត្រូវការអ៊ីនធឺណិតជាប់រហូតទេដូច្នេះវាល្អចំពោះសិស្សរស់នៅប្រទេសកម្ពុជាដែលមានបញ្ហាអ៊ីនធឺណិតជាពិសេសសិស្សដែលរស់នៅក្រៅក្រុងឬនៅតាមស្រែព្រោះអ៊ីនធឺណិតដាច់ពិបាកប្រើវេទិកាគឺដោះស្រាយបញ្ហានេះសំខាន់បំផុតដូចខ្ញុំថាអញ្ចឹងវេទិកាប្រើសម្រាប់ប្រយោជន៍ Facebook ប្រើសម្រាប់កំសាន្តវីដេអូនេះមិនមែនជាមេរៀនទេប៉ុន្តែបើអ្នកទាំងអស់គ្នាបំរុងរៀនថ្នាក់ប្រូក្រាមកុំព្យូទ័រវាក៏ល្អដែរមើលវីដេអូនេះថ្នាក់ប្រូក្រាមកុំព្យូទ័រនេះខ្ញុំហៅវាថា CSE 101 CSE អក្សរកាត់សម្រាប់ Computer Science and Engineering ខ្ញុំហៅវានេះដោយសកលវិទ្យាល័យហៅវាដែរព្រោះវិជ្ជាយើងរៀនក្នុងថ្នាក់នេះខ្ញុំបង្រៀនដោយសកលវិទ្យាល័យដែរខុសគ្នាគឺខ្ញុំបង្រៀនតម្រូវយើងបង្កើតឧបករណ៍ភ្លេងនិងប្រូក្រាមចង្វាក់ភ្លេងសម្រាប់ Keyboard និង Controllerវីដេអូនេះខ្ញុំគ្រាន់តែណែនាំឲ្យស្គាល់ភាសាកុំព្យូទ័រនិងប្រវត្តិរបស់ខ្ញុំរៀនភាសាកុំព្យូទ័រកុំព្យូទ័រមានភាសាច្រើនដូចភាសាមនុស្សដែរឆ្នាំនេះគឺខ្ញុំបង្រៀនភាសា C C++ និង C# ហើយតើយើងជ្រើសរើសភាសាមួយនេះខ្ញុំគិតឃើញថាបើយើងមានពេលរៀនភាសាតែមួយតើគួររៀនភាសាអ្វីដែលអាចប្រើការបានគ្រប់យ៉ាងចម្លើយគឺ C Sharp បើអ្នកទាំងអស់ប្រើ Windows 8.1ឬក៏ Windows 10គឺវាបង្កើតដោយ C Sharp បើអ្នកទាំងអស់ធ្លាប់លេងហ្គេម
ដូចជា Xbox ឬក៏ Sony PlayStation game គឺបង្កើតប្រើភាសា C# ចំនួន Windows 7 Windows Vista Windows XP និង Windows មុនមុនគឺប្រើភាសា C ហើយនឹង C++ ប៉ុន្តែសប្តាហ៍នេះដូចជា game website app សម្រាប់ iPhone iPad iPod Android tablet laptop computer ឬ program ចង្វាក់ភ្លេង program ឧបករណ៍ភ្លេងគឺ C# Sharp អាចប្រើការបានទាំងអស់បាទន័យថាពេលអ្នកទាំងអស់ចេះភាសាខ្ញុំបង្រៀននេះចង់ program អ្វីក៏បានដែរគ្រាន់ចងចាំថាថ្នាក់នេះគោលបំណងរបស់យើងគឺរៀនសម្រាប់បង្កើតឧបករណ៍ភ្លេងនិង program ចង្វាក់ភ្លេងបើសិស្សចង់ចេះរហូតដល់បង្កើត software សម្រាប់ iPhone iPad laptop computer Android Lac នោះតតែរៀនថែមទៀតរៀននៅសាលាធម្មតាក៏បានឬជួលខ្ញុំជាគ្រូឯកជនក៏បានដោយសារជាង 80% កុំព្យូទ័រលើផែនដីនេះប្រើប្រព័ន្ធ Microsoft អញ្ចឹងប្រូក្រាមជាច្រើនគឺបង្កើតដោយប្រើភាសា C C++ ហើយនិង C# Sharp ឧទាហរណ៍កុំព្យូទ័រប្រើនៅធនាគារកុំព្យូទ័រប្រើក្នុងពេទ្យកុំព្យូទ័រប្រើនៅតាមក្រុមហ៊ុននៅតាមផ្ទះនៅវាលយន្តហោះនៅផ្សារលក់ម្ហូបនៅសាលាគឺសុទ្ធតែប្រព័ន្ធ Microsoft ឥឡូវខ្ញុំអធិប្បាយអំពីប្រវត្តិកុំព្យូទ័រតាមពិតកុំព្យូទ័រមានអាយុរាប់ពាន់ឆ្នាំទៅហើយប៉ុន្តែប្រវត្តិពិតរបស់កុំព្យូទ័រគឺបាត់បង់អស់ដោយប្រវត្តិអង្គរវត្តខ្មែរដែរកាលសតវត្សទី20ពួកអ្នកប្រាជ្ញបានបង្កើតក្របបែកអបារវ៉ាណូជាពិសេសសហរដ្ឋអាមេរិកនិងសូវៀតប្រឡងប្រជែងគ្នាអាមួយបង្កើតមកក្របអាចកំទេចមួយក្រុងអាមួយទៀតបង្កើតអាថ្មីមួយអាចកំទេចដល់2ក្រុងអាមួយឮថាគេមានមកក្របកំទេចដល់2ក្រុងអញ្ចឹងបង្កើតអាថ្មីមកក្របទៀតកំទេចតមួយខែកអាពីរអ្នកនឹងបង្កើតក្របអបារវ៉ាណូខ្លាំងទៅខ្លាំងទៅដល់ខ្លាំងពេកអាមកក្របចុងក្រោយដែលសហរដ្ឋអាមេរិកបានធ្វើតេស្តគឺកោះមួយនៅសមុទ្រប៉ាស៊ីហ្វិកគឺបាត់ពីផែនទីតែម្ដងដាក់មួយក្របរលាយប្រទេសមួយសូវៀតនោះក៏ខ្លាំងណាស់ដែរពីឆ្នាំ1952សូវៀតបង្កើតក្របថ្មីខ្លាំងជាងអាមួយអាមេរិកបង្កើតទៅទៀតដល់អញ្ចឹងអត់មានកន្លែងធ្វើតេស្តក្របបែកថ្មីដូច្នេះប្រទេសពីរហ្នឹងសហរដ្ឋអាមេរិកនិងសូវៀតក៏យល់ស្របគ្នាសញ្ញាយល់ស្របថាយើងឈប់ធ្វើតេស្តវាទៀតអាសញ្ញានោះគឺសញ្ញាហើយប៉ុន្តែអាពីរអ្នកហ្នឹងអត់ទុកចិត្តគ្នានៅសហរដ្ឋអាមេរិក
ក៏នៅតែស្រាវជ្រាវក្របថ្មីអញ្ចឹងប៉ុន្តែដល់ design ក្របថ្មីហើយมันអាចធ្វើតេស្តបានព្រោះបើធ្វើតេស្តខុសការសញ្ញេសេចក្តីសញ្ញេនោះអញ្ចឹងធ្វើមិនទៅព្រោះ design របស់ថ្មីតើតើយើងធ្វើតេស្តបានដឹងថាវាដើរឬអត់អញ្ចឹងក្រសួងសង្គ្រាមនៅសហរដ្ឋអាមេរិកក៏បុកសម្រុកប្រាក់ឲ្យពួកអ្នកប្រាជ្ញបង្កើតម៉ាស៊ីនថ្មីម៉ាស៊ីនថ្មីនោះគឺកុំព្យូទ័រនេះឯងដល់ពេលធ្វើវាហើយពេលចង់ធ្វើតេស្តក្របបែកថ្មីគឺធ្វើតេស្តក្នុងកុំព្យូទ័រទៅវិញភាសាអង់គ្លេសហៅថា simulation នឹងគឺប្រវត្តិរបស់កុំព្យូទ័រទំនើបនោះដើមកំណើតកុំព្យូទ័រគឺដោយសារក្របបែកអបារវ៉ាណូនេះឯងដល់ប្រទេសសូវៀតរលំពីឆ្នាំ1989បានបញ្ចាយកទេសអស់នេះធ្លាក់ដល់ពួកស៊ីវិលប្រើដូចអ៊ីនធឺណិតអីហ្នឹងកុំព្យូទ័រទំនើបទំនើបយើងប្រើសប្ដងហ្នឹងធ្លាក់ដល់យើងនេះដោយសារតែដើមកំណើតដំបូងពួកទាហានអ្នកប្រើទេកាលខ្ញុំនៅរៀនសាកលវិទ្យាល័យចំនួនឆ្នាំ1980ជាងនៅតាមផ្ទះអត់មានអ៊ីនធឺណិតទេប៉ុន្តែពួកសិស្សសាកលវិទ្យាល័យរៀនខាងវិស្វករហើយនិងពួកអ្នករៀនខាងវិទ្យាសាស្ត្រស្រាវជ្រាវសាលាឲ្យប្រើនៅផ្ទះដែរដល់ពេលខ្ញុំចង់ប្រើតัวតទៅមេវានៅសាលាប៉ុន្តែវាមិនទំនើបដូចឥឡូវនេះទេគ្រាន់តែថាពួកខ្ញុំអីអាចចែកឯកសារគ្នានិងពិភាក្សាគ្នាពេលដោះស្រាយអ្វីមួយមិនចាញ់ដូចខ្ញុំបង្កើតវេទិកាឲ្យអ្នកទាំងអស់គ្នាចូលរួមគ្នាដោះស្រាយបញ្ហាអ្វីចឹងទោះបីយើងពូកែឆ្លាតប៉ុណ្ណាក៏ដោយខួរក្បាលយើងតឯងជួនកាលវាដោះស្រាយវាមិនរួចតើតែយើងរួមខួរក្បាលគ្នាបានដោះស្រាយចាញ់ទើបចូលដល់ឆ្នាំ1990ជាងបានអ៊ីនធឺណិតមានប្រើក្នុងសាធារណៈនេះគឺប្រវត្តិកុំព្យូទ័រនិងអ៊ីនធឺណិតកាលខ្ញុំនៅរៀនគ្រូបង្រៀនថាតាបារាំងមួយឈ្មោះ Pascal អ្នកបង្កើតកុំព្យូទ័រទំនើបតាមពិតនេះប្រវត្តិខុសទេសៀវភៅបោះពុំថាតា Pascal អ្នកបង្កើតខ្ញុំគិតថាប្រទេសនីមួយនីមួយចង់ជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រអញ្ចឹងសាលានិងសៀវភៅបង្រៀនសិស្សប្រវត្តិខុសដល់ខ្ញុំមានសមត្ថភាពបង្រៀនសិស្សវិញខ្ញុំមិនបង្រៀនតាមប្រវត្តិខុសទេហើយខ្ញុំក៏មិនបង្រៀនតាមសៀវភៅដែរខ្ញុំបង្រៀនសិស្សឲ្យប្រើខួរក្បាលហើយខ្ញុំនិយាយរឿងពិតឲ្យស្ដាប់ដូច្នេះសិស្សអាចយកទ្រឹស្ដីខ្ញុំនេះទៅវិនិច្ឆ័យទៅដោយខ្ញុំថាអញ្ចឹងប្រវត្តិកុំព្យូទ័រមែនទែនគឺមិនដឹងប៉ុន្មានពាន់ឆ្នាំហើយទេដោយសារ1000ឆ្នាំមុនបារាំងពូកែជាងគេអញ្ចឹងសៀវភៅជាច្រើនបោះពុំជាភាសាបារាំងហើយនិយាយថាបារាំងបង្កើតនេះបារាំងបង្កើតនោះ
សេចក្តីពិតគឺនោះសុទ្ធតែប្រវត្តិខុសអាមាត់មនុស្សចង់ថាអីក៏ថាទៅសំខាន់គឺផុសតាងហើយផុសតាងនោះគឺកុំព្យូទ័រអាយុជាង 2,000 ឆ្នាំបានរកឃើញនៅសមុទ្រក្រហមជិតប្រទេសអេរ៉ាក់សពថ្ងៃនេះការ5ឆ្នាំមុនពួកស្រាវជ្រាវរកឃើញកុំព្យូទ័រមួយទៀតអាយុជាង 50,000 ឆ្នាំឥឡូវខ្ញុំអធិប្បាយប្រវត្តិខ្ញុំរៀនភាសាកុំព្យូទ័រកាលឆ្នាំ1986គឺលើកទី1ខ្ញុំរៀនប្រូក្រាមកុំព្យូទ័រកាលនោះខ្ញុំរៀនភាសាកុំព្យូទ័រហៅថា Basic ភាសាហ្នឹងស្រួលជាងគេចំពោះបុគ្គលដែលមិនដែររៀនភាសាកុំព្យូទ័រប៉ុន្តែវាមិនសូវនិយមប្រើដោយសារសមត្ថភាពវាអន់ពេកដល់2ឆ្នាំក្រោយមកខ្ញុំរៀនភាសា Pascal Pascal គឺភាសាដែលបង្កើត Photoshop បាទអ្នកទាំងអស់ធ្លាប់ប្រើ Photoshop គឺដឹងខ្ញុំនិយាយអ្វីហើយហើយដឹងសមត្ថភាព Photoshop មិនដែរ Photoshop 1.0 គឺប្រើភាសា Pascal ប៉ុន្តែដល់ version ថ្មីៗក្រោយមក Adobe ដូរទៅភាសា C++ដល់ខ្ញុំចូលសាកលវិទ្យាល័យវិស្វកររៀនខាងយន្តហោះសាលាតម្រូវឲ្យរៀនភាសា C អាយ៉ានិយាយអំពីពិបាកខ្ញុំរៀនវិជ្ជាច្រើនណាស់មិនដែលជួបអ្វីពិបាកដូចរៀនភាសា C សោះទី1ពិបាកមិនដឹងជាសញ្ញាអ្វីក៏វែងក៏វាមពេញតែនឹងទី2ខ្ញុំអត់មានកុំព្យូទ័រនៅផ្ទះការរៀនសកលវិទ្យាល័យនោះកុំព្យូទ័រចំនួននោះអាចថោកបំផុតតម្លៃ4,000ដុល្លារអញ្ចឹងកិច្ចការសាលាតទៅសាលាធ្វើវាហើយសរសេរប្រូក្រាមនោះយើងទៅចាប់ផ្ដើមដំបូងមិនអាចសរសេរ1ម៉ោងហើយទេជួងការប្រូក្រាមមួយខ្ញុំមិនមកផ្ទះផងសរសេរវា2ថ្ងៃខ្ញុំសម្រាកតែពេលបាយហើយនឹងពេលទៅបង្គន់ទេការខ្ញុំរៀននោះគឺបានប្រាក់ scholarship scholarship គឺប្រាក់គេឲ្យសិស្សចំពោះនិស្សិតដែលបានពិន្ទុល្អប៉ុន្តែតរតែនៅល្អបើពិន្ទុចុះអន់គេឈប់ឲ្យប្រាក់រៀនបន្តហើយអញ្ចឹងតរតែខំហើយកុំព្យូទ័រនៅសាលានោះនិយាយរឿងយឺតទៅវិញខ្ញុំនៅចាំវា model IBM XT អ្នកទាំងអស់ដឹងវាចេញពីឆ្នាំ1970អត់ដល់ខ្ញុំចិត្តចប់សាលាវិស្វករខាងយន្តហោះបានសាលាសង្អាគារថ្មីសម្រាប់វិស្វកររៀនខាងកុំព្យូទ័រការខ្ញុំរៀននោះមុខវិជ្ជាខាង program មិនល្បីដូចសពថ្ងៃនេះទេព្រោះកុំព្យូទ័រថ្លៃពេកអញ្ចឹងមិនសូវមាននរណាប្រើវាមានតែក្រុមហ៊ុនធំធំហើយការខ្ញុំរៀនភាសា C ដំបូងដូចប្រូក្រាមខ្ញុំសរសេរអញ្ចឹងហើយត្រូវការឲ្យវាឆែកប្រូក្រាមមិនវែងណាផោះប្រហែល100ជួយនឹងឯងវាឆែកជិត30នាទីបានដឹងថាខុស
ហើយនិយាយអំពីខុសវិញវាមិនប្រាប់ថាខុសអីទៀតមិនដូចរបស់ទំនើបយើងប្រើសប្ដងនេះទេសប្ដងបើខុសវាប្រាប់ថាខុសបទលេខ20ខុសនេះនោះស្រួលកែដងការខ្ញុំរៀនបើខុសវាគ្រាន់ប្រាប់ថាខុសប៉ុន្តែមិនដឹងខុសអីខុសនៅណាដល់អញ្ចឹងយើងកែព្រាវដល់អាកែព្រាវនោះឯងខុសលើដើមព្រោះអាជួត្រូវហើយទៅកែវាវដល់អញ្ចឹងវាកាន់តែខុសច្រើនទៅហើយដល់កែរួចហើយទៅឲ្យវាឆែកម្ដងទៀតអាពេលវាឆែកនោះភាសាកុំព្យូទ័រហៅថា compile អញ្ចឹងតរោងចាំ30នាទីបានដឹងលទ្ធផលអាអញ្ចឹងបានខ្ញុំស្អប់អាភាសា C ហ្នឹងតរ20ឆ្នាំក្រោយមកបានខ្ញុំយល់វាដល់ខ្ញុំចប់ថ្នាក់នោះហើយខ្ញុំបង្ក្រប់ការតម្រូវវិជ្ជាវិស្វករយន្តហោះហើយខ្ញុំក៏មិនដែរប៉ះពាល់វាដែរដល់ចិត្តចប់វិស្វករពួកម៉ាកវៀតណាមមួយប្រាប់ខ្ញុំថាក្រុមហ៊ុន Honeywell ត្រូវការវិស្វករប៉ុន្តែគេត្រូវការពួកចេះ program ផងគេចង់បានភាសា C++ បើអ្នកទាំងអស់មិនដឹងក្រុមហ៊ុន Honeywell ក្រុមហ៊ុននឹងធ្វើគ្រឿងយន្តហោះនិងអវយវ័យផ្សេងដែលសម្រាប់ពួក Civil ដែរអញ្ចឹងខ្ញុំក៏រៀនភាសា C++ យីយ៉ាអារឿងរៀនអត់គ្រូនេះមិនស្រួលទេដល់ឆ្ងល់មិនដឹងជាទៅសួរអ្នកណាអញ្ចឹងខ្ញុំក៏ចោះឈ្មោះទៅរៀនសាកលវិទ្យាល័យម្ដងទៀតការវិជ្ជាវិស្វករយន្តហោះនោះខ្ញុំចប់ Bachelor រួចទៅហើយខ្ញុំក៏រៀនបន្តយក Master ខាង Program Computer ហើយនិង Major ពីរមុខទៀតខាងគណិតសាស្ត្រនិងវិទ្យាសាស្ត្រភាសាអង់គ្លេសហៅថា Mathematics ហើយនិង Physics និង Minor ខាងទស្សនវិជ្ជាសេដ្ឋកិច្ចនិងភូមិសាស្ត្រពិភពលោកដល់ចូលឆ្នាំ1997ចាវ៉ាមានកំណើតហើយសាលាក៏ចាប់ផ្ដើមដូរភាសាពី C++ ទៅចាវ៉ាដល់ចូលឆ្នាំ2000សិស្សជាច្រើនចប់សាកលវិទ្យាល័យចេះភាសាចាវ៉ាយ៉ានិយាយអំពីបញ្ហាក្រុមហ៊ុនសង្គទូទៅក្នុងពិភពលោកប្រើតែភាសា C ហើយ C++ដល់វិស្វករចំនួនក្រោយចេះតែ Java អញ្ចឹងរកការងារអត់បានធ្វើខ្ញុំជាវិស្វករចំនួនមុនចេះតែ C ហើយ C++ ប៉ុន្តែនិយាយអំពីល្បីវិញអា Java នេះល្បីអស្ចារ្យដោយសារវាល្បីពេកខ្ញុំក៏សាពេលខ្ញុំមើល program របស់ Java ខ្ញុំនឹកដល់ការខ្ញុំរៀនភាសា C ដំបូងអ្វីៗជាច្រើន Java ចម្លងពី C++ ដល់ខ្ញុំសរសេរ program ប្រើ Java ហើយមកប្រៀបធៀបជាមួយ C++ លទ្ធផលគឺហៅគ្នាមិនលឺទេ
ភាសា C++ រត់លឿនជាងអញ្ចឹងខ្ញុំវាចូលរឿងឆ្ងល់មិច Java ល្បីបើវាយឺតម្លឹងម្លឹងឧទាហរណ៍ខ្ញុំនិយាយរឿងមួយឲ្យគិត Android ប្រើភាសា Java ដូចជា Samsung Galaxy A តម្លៃវាពី600ដុល្លារឡើងទៅការវាទៅចាញ់ដំបងប្រៀបធៀបជាមួយ Windows Phone ដែលតម្លៃ30ដុល្លារឲ្យចាំ Samsung 600ដុល្លារប្រៀបធៀបជាមួយ Windows Phone តម្លៃ30ដុល្លារនេះខ្ញុំនិយាយអំពីបញ្ចាយកទេសឆ្នាំ2016នេះមិនយកបញ្ចាយកទេសចាស់មកប្រៀបធៀបជាមួយបញ្ចាយកទេសថ្មីទេនេះបញ្ចាយកទេសឆ្នាំ2016ដូចគ្នាអ្នកទាំងអស់ដឹងថា Windows Phone រត់លឿនជាងអត់របស់ហាក់30ដុល្លាររត់លឿនជាងរបស់600ដុល្លារគួរឆ្ងល់អត់សំណួរគឺហេតុអ្វីម៉េចរបស់600ដុល្លាររត់យឺតជាង30ដុល្លារអញ្ចឹងអា600ដុល្លារនោះគឺថ្លៃដោយសារគ្រឿងក្នុងរបស់វាអា memory របស់ Samsung នោះវាធំជាងកញ្ចក់វាច្បាស់ជាង CPU រត់លឿនជាងហើយ memory ស្អីខាងក្នុងវាធំជាងចម្លើយគឺទៅលើ software អា hardware របស់វាថ្លៃក៏ប៉ុន្តែអា software វាប្រើ Java ពួក Android ប្រើ Javaដោយសារតែ Java យឺតតើតែត្រូវការគ្រឿងក្នុងខ្លាំងបានអូសវារួចនិយាយទៅដូចយើងយកម៉ូតូទៅអូសដំរីអញ្ចឹងម៉ាស៊ីនម៉ូតូអូសដំរីមិនរួចទេតើប្រើម៉ាស៊ីនឡានប៉ុន្តែម៉ាស៊ីនឡានវាថ្លៃជាងម៉ាស៊ីនម៉ូតូអ្នកទាំងអស់គិតថា Java ជាដំរីអញ្ចឹងតើត្រូវការម៉ាស៊ីនខ្លាំងដែរគ្រឿងក្នុងខ្លាំងដែរបានអូសដំរីរួច Windows Phone ប្រើភាសា C iPhone និង iPad ក៏ប្រើភាសា C ដូច Windows Phone ដែរអញ្ចឹងបានវារត់លឿនជាងបើអ្នកទាំងអស់ពិនិត្យគ្រឿងក្នុងរបស់ iPhone iPad Windows Phone ហើយទៅប្រៀបធៀបជាមួយគ្រឿងក្នុងរបស់ Samsung និយាយថាគ្រឿង hardware នោះAndroid គ្រឿងខាងក្នុងគឺធំជាងដូច្នេះវាថ្លៃជាងប៉ុន្តែវារត់យឺតជាង Windows Phone ហើយនិង iPhone ទៅវិញ iPhone ហើយ Windows Phone គ្រឿងខាងក្នុងមិនសូវខ្លាំងផងក៏ប៉ុន្តែវារត់លឿនជាងសាច់រឿងពិតគឺ Java ល្បីដោយសារវា freeបើយើងចង់សរសេរ program ប្រើ C++ តើតែទិញពី Microsoft ហើយមិនថោកអីការខ្ញុំនៅរៀនសិស្សសកលវិទ្យាល័យគេចោះថោកឲ្យផងតម្លៃវា7500ដុល្លារដល់ពួក professional ប្រើសម្រាប់សរសេរបង្កើត software តម្លៃវាជាង1000ដុល្លារទៅ10000ដុល្លារបើប្រើ version enterprise
ដោយសារវាថ្លៃពេកបានមនុស្សបាក់ទៅប្រើ Java ព្រោះ Java ប្រើមិនអស់ប្រាក់សាលាក៏ដូរបង្រៀន Java ថ្មីបើវាយឺតប៉ុន្តែមនុស្សមិនចង់ចំណាយប្រាក់ទៅលើ C++បានអ្នកទាំងអស់មាន Blu-ray player ការវាទៅបចាញ់ឆ្នាំ2007ដឹងខ្ញុំនិយាយអីហើយពេលបើកវាប្រើតរតែចាំ5នាទីតម្រាំបានប្រើប៉ុន្តែដោយសារវាមិនអស់ប្រាក់ក្រុមហ៊ុនជាច្រើនក៏ប្រើ Java សប្តាហ៍នេះម៉ាស៊ីនចាក់ DVD Blu-ray ទូរទស្សន៍គឺប្រើ Javaហើយទូរទស្សន៍ទំនើបហៅថា Smart TV យើងអាចមើល YouTube អីក៏បានដែរប៉ុន្តែបើអ្នកទាំងអស់គ្នាមានទូរទស្សន៍ Smart TV សាកមើល YouTube មើលឃើញវារៀងគាំងគាំងអត់នេះគឺគាំងដោយសារ Smart TV ប្រើ Java ហើយ Java ត្រូវការគ្រឿងក្នុងលឿនភាសាកុំព្យូទ័រហៅថា hardware តើ hardware លឿនបានអស់ Java រួចបញ្ហាធំគឺតម្លៃបើក្រុមហ៊ុនទូរទស្សន៍ដាក់ hardware លឿនมันអាចលក់ smart TV ក្រោម $1,000បានទេព្រោះអត់ចំណាញ់ឥឡូវខ្ញុំបន្តរឿងសិស្សសកលវិទ្យាល័យទៀតដល់មនុស្សបាក់ប្រើ Java ច្រើន Microsoft ក៏បង្កើតភាសាថ្មីហៅថា .NET Framework គោលំណង .NET Framework នោះគឺធ្វើឲ្យកម្មវិធីសរសេរ program ងាយស្រួលជាងភាសា C++ ក្នុង Framework ហ្នឹងមានភាសាជាច្រើនដោយសារខ្ញុំចេះ C++ ស្រាប់ហើយខ្ញុំក៏រៀន C# ខ្លួនឯងខ្ញុំរៀន30ថ្ងៃចេះវាភាសា C# គឺងាយស្រួលមែនទែនដូច្នេះថ្នាក់ដែលខ្ញុំបង្រៀនអ្នកទាំងអស់គ្នានេះគឺ C# ដើម្បី Microsoft ដាញ់ជើង Java សប្តាហ៍នេះ Microsoft ឲ្យសិស្សប្រើ IDE Freeប៉ុន្តែ Microsoft បង្កើតមានច្រើនយ៉ាងមាន free និង odd free អាមួយ odd free នោះវាមានសមត្ថភាពខ្លាំងជាងប៉ុន្តែបើយើងរៀនអា version free នេះគឺល្អណាស់ទៅហើយចំពោះ Java វិញដែលខ្ញុំប្រាប់ថាពិបាករកការងារធ្វើនោះដល់ចូលឆ្នាំ2009Google ចេញលក់ទូរស័ព្ទប្រព័ន្ធថ្មីហៅថា Android ពេលនោះឯងដែលអ្នកចេះ Java អាចរកការងារបានធ្វើសប្តាហ៍នេះក្រុមហ៊ុនដែលជួលអ្នកចេះ Java គឺមានតែ Google នេះឯងសង្ខេបបើអ្នកទាំងអស់ចង់បានល្បឿនគ្មានអ្វីលឿនជាង C++ ទេមុនយើងបែកគ្នាថ្ងៃនេះខ្ញុំបង្ហាញរបស់មួយដែលខ្ញុំបង្កើតពី3ឆ្នាំមុនខ្ញុំប្រើភាសា C++ បង្កើតវត្ថុនេះប
របស់នេះគឺសម្រាប់ខ្ញុំដឹងនរណាជាន់ដីផ្ទះខ្ញុំទោះបីខ្ញុំទៅដល់ស្រុកខ្មែរក៏ដោយក៏ខ្ញុំអាចដឹងថានរណាចិញ្ចោផ្ទះខ្ញុំដែរអូខេយើងបាយគ្នាសិនថ្ងៃនេះបើមានសំណួរអ្វីសរសេរសំណួរខាងក្រោមនេះមកខ្ញុំជាសុខាផ្សាយចេញពី Phoenix Arizona នៃសហរដ្ឋអាមេរិកអរុណសួស្តីសាយ័នសួស្តីរាត្រីសួស្តីសូមជម្រាបលា